លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃសុក្រ14រោចខែផ្គុន ហើយដោយឡែកដោយសេចក្តីជ្រះថ្លាព្រះធម្មាលង្ការមុនីចន្ទសុជនព្រះគ្រូចតិកាវត្តប្រាសាទស្រះកណ្ដាខ្ចាស់បាននិមន្តចូលរួមក្នុងកម្មវិធីបុណ្យសង្ឃទានព្រះដេចគុណអាយុដំលោកជំទាវលោកដុកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិការគ្រប់រូបទាំងអស់ឲ្យបានជ្រាបថាក្រុមការដឹកនាំរបស់ព្រះអង្គគ្រូក្នុងអារាមមួយនេះមានគោលការណ៍3យ៉ាងធំៗគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងទីចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ៤ប្រការគឺអាយុវណ្ណៈសុខៈពល
Thank you.